បាទទូសិជនខ្ញុំបាទសូមអនុញ្ញាតបន្តដំណឹងបន្ថែមទៀតគឺនៅក្នុងខេត្តកំពង់ឆ្នាំងដំបូងនេះគឺនិយាយអំពីបញ្ហាសម្រាមថ្មីនេះគឺអាដាមអភិបាលខេត្តកំពង់ឆ្នាំងអាដាមជួយចន្ទឿនអាដាមបានប្រតិកម្មចំពោះអ្នកចោលសម្រាមមួយចំនួនដែលយកសម្រាមទៅចោលលើផ្លូវកែស៊ូខាងកើតស៊ីម៉ាក់អាជ្ញាធរមូលដ្ឋានមិនទាន់ទប់ស្កាត់បាននោះគឺអាដាមបានលើកឡើងថាហេតុអីគាត់ថាសម្រាម 15,000 ឬក៏ 10,000 ទៅ 5,000 រៀលมันអាចបង់ថ្លៃសេវានឹងបានយកទៅសម្រាមទៅចោលនៅពីវាពីការអញ្ចឹងវាបង្កឲ្យមានការបាត់បង់សុខភាពនៅក្នុងបរិស្ថាននៅក្នុងខេត្តអញ្ចឹងទេអាដាមក៏ស្នើសុំដែរដល់ធ្វើម៉េចគឺអ្នកចោលសម្រាមហ្នឹងឲ្យមានការយកទុកដាក់ផងកុំចេះតែចោលទៅពីទឹកទៅពីដីរាយប៉ាយអញ្ចឹងហើយនៅតាមចិញ្ចើមផ្លូវកៅស៊ូប្រវែងប្រមាណជា500ម៉ែត្រដោយលោកអ្នកឃើញស្រាប់ហើយសម្រាមនៅស្ទើរតែនឹងចិត្តនឹងផ្លូវជាតិទៅហើយដែលបង្កឲ្យមានការអនាធិបតេយ្យនិងជាពិសេសគឺនៅតំបន់ខាងកើតបន្ទាយស៊ីម៉ាក់ក្នុងភូមិម៉ងបារាំងសង្កាត់ផ្អេក្រុងកំពង់ឆ្នាំងត្រូវគេយកសម្រាមទៅចោលយ៉ាងអនាធិបតេយ្យជាយូរខែមកហើយបញ្ហានេះគឺធ្វើឲ្យអាដាមមានប្រតិកម្មលើកឡើងក្នុងវេទិកាសាធារណៈមួយថ្មីកន្លងទៅនៅក្នុងសាលាក្រុងកំពង់ឆ្នាំងនិយាយជារួមគឺអាដាមបានលើកឡើងថាបើតាមលោកដឹងទាំងនោះគឺត្រូវបានប្រជាពលរដ្ឋយកមួយចំនួននៅក្នុងក្រុងកំពង់ឆ្នាំងគាត់បានវិចខ្ចប់ដាក់ការុងឬក៏ស្បោងផ្លាស្ទិកដែលជាសម្រាមតាមផ្ទះរបស់ពួកគាត់នឹងយកទៅចោលនៅទីនឹងត្មងនៅពេលយប់លោកឆ្ងល់ថាសេវាប្រមូលសម្រាមមួយខែតែ5ទៅ 10000 រៀលទេហេតុអីក៏បងប្អូនមួយចំនួននឹងលោកមិនជួយបង់ថ្លៃសេវាទៅតែប៉ុណ្្នឹងសោះហ្នឹងជាមទីឲ្យចាំបាច់ជិះម៉ូតូឆ្ងាយពីមកពីទីប្រជុំជនមកដល់វាលដល់ការអញ្ចឹងវាហានិភ័យច្រើនណាស់យកប្រលប់អញ្ចឹងហើយធ្វើម៉េចគឺបងប្អូនជួយគ្នាម្ដាយមួយជើងនេះកុំឲ្យមានការចោលសម្រាមអញ្ចឹងតទៅទៀតពីព្រោះថានៅពេលដែលភ្ញៀវជាតិនិងអន្តរជាតិដែលក៏ជិះតាមផ្លូវតាមផ្សារអញ្ចឹងគេឃើញហ្នឹងវាប៉ះពាល់មុខមាត់នៅក្នុងខេត្តដែរហើយបងប្អូនប្រជាពលរដ្ឋក៏ពិបាកនឹងរកស៊ីទៀតហើយអញ្ចឹងទេអាដាមក៏បានលើកឡើងដែរថាក៏ដូចជារួមសមាជិកពាក់ព័ន្ធនិងប្រជាពលរដ្ឋត្រូវរួមគ្នាសហការទប់ស្កាត់គ្នាផងនិងលុបបំបាត់ភាពអនាធិបតេយ្យខាងលើនេះដោយរកឲ្យឃើញនៅអ្នកយកសម្រាមទៅចោលនៅទីសាធារណៈនឹងហើយបើសិនជារកមុខឃើញនឹងចាប់ពិន័យឲ្យបានម៉ឺងម៉ាត់ដើម្បីឲ្យពួកគេមកឈប់សកម្មភាពលួចយកសម្រាមទៅបោះចោលនៅចំណុចខាងលើនិងចំណុចផ្សេងមួយចំនួនទៀតនៅក្នុងក្រុងកំពង់ឆ្នាំងហើយក៏បានលើកទឹកចិត្តទៅដល់បងប្អូនជាប្រជាការពារដែរចាំមើលដល់បងប្អូនជាការពារនៅចាំមើលខ្លំមើលថាតើនៅពេលដែលឃើញអ្នកយកសម្រាមទៅចោលហ្នឹងនឹងប្រាប់ប្រជាការពារនិងជម្រាបប្រាប់ទៅដល់អាជ្ញាធរខេត្តដើម្បីមានវិធានការបន្ថែមទៀតហើយជាពិសេសនោះគឺមានការលើកទឹកចិត្តទៅដល់បងប្អូនប្រជាការពារដែរចំនួន 40000 រៀលបើសិនជាចាប់បានអ្នកចោលសម្រាមហ្នឹងម្នាក់បាទហើយអ្វីដែលសំខាន់គឺអាដាមបានទទូចទៀតស្នើសុំទៅដល់បងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើរួមទៅគឺបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ឆ្នាំងទាំងមូលហ្មងធ្វើម៉េចគឺមានការសហការគ្នាកុំយកសម្រាមទៅចោលពីវាពីការអញ្ចឹងបង្កឲ្យមានការបាត់បង់សណ្ដាប់ធ្នាប់សាធារណៈនៅក្នុងខេត្តហើយជាមុខមាត់របស់ខេត្តផងអញ្ចឹងទេស្នើសុំទៅដល់បងប្អូនប្រជាពលរដ្ឋតែចំណុចហ្នឹងការចំណុចផ្សេងក៏បងប្អូនប្រជាពលរដ្ឋលោកធ្លាប់បានធ្វើរួចមកហើយដែរអញ្ចឹងគឺចំណុចនេះទេជាបញ្ហាទូចមួយបងប្អូនប្រជាពលរដ្ឋរួមគ្នាទៅកុំឲ្យមានការប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈទៀតអញ្ចឹងទេអាចទៅបង់ 5,000 ឬ 10,000 រៀលគឺអាចសួរកុំឲ្យមានការប៉ះពាល់ឬក៏កុំឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងជិះតែម៉ូតូទៅអស់សាំងទៀតក៏វាលើសពី 5,000 ឬ 10,000 ដែលយើងផ្ដល់ទៅខាងសេវាគីប្រមូលសម្រាប់ដែរបាទអរគុណសូមស្លេះរឿងមួយរឿងតែប៉ុណ្ណេះសូមអនុញ្ញាតបន្តនិយាយពីរឿងនៅក្នុងខេត្តនៅក្នុងរាជធានីភ្នំពេញវិញគឺកន្លងទៅនោះគឺអាដាមអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យម្ចាស់បូរីបង្កើនទំនុកចិត្តដល់អតិថិជនផងពីព្រោះថាអាដាមក៏បានលើកឡើងដែរគឺនៅក្នុងសម្ពោធគម្រោងទី2នៃOrchidea Villa ម្សិលមិញថាអ្វីដែលសំខាន់ម្ចាស់បូរីគប្បីទំនុកចិត្តដល់អតិថិជនបាទហើយការផ្ដល់ទំនុកចិត្តនោះគឺអាចសំដៅដល់គុណភាពនៃសំណង់សោភ័ណភាពក៏ដូចជាបាទបរិយាកាសនៃទីតាំងទាំងមូលភាពស្របច្បាប់ក៏ដូចជាសន្តិសុខលក្ខណៈអញ្ចឹងអាដាមប៉ាជីតពងក៏បានលើកឡើងបន្ថែមថានៅក្នុងឱកាសនោះអ្វីដែលសំខាន់គឺចង់ឲ្យអ្នកដែលជួលអ្នកដែលទិញបន្តបន្ទាប់នោះគឺមានទំនុកចិត្តល្អប្រសើរមានផាសុកភាពនៅពេលដែលមកចូលរស់នៅក្នុងបរិយារបស់ខ្លួននីមួយៗនៅក្នុងឱកាសនោះដែរលោកស្រីខៀវសស៊ីលៀបដែលជានាយិកាប្រតិបត្តិទូទៅនៃ
Orchid Villa มันลูกบ้านเลือกลางท่ามันท่าแต่กลุ่มรุ่งได้บ้านสมปูดในปีนี้ที่คือรอกลุ่มรุ่งแต่งบ้านบ่มปิ้งตามมาไว้ได้ไอจะดอมอภิบาลรีทนีพนมปิ้งบ้านเลือกลางขังเลอหายชิรุมคือตักตางบ้านลุดัชประมาณ30-35%หายมุนดังสมปูดดำนาคาในปีนี้ในการออกภาษาได้ลูกบ้านอยู่จะตุกดาบไทม์หายโครงการเลือกสมปูดนั่นคือมีการโชว์รูมปีถนักนวมสำคัญมวยจำนวนดำไปตัวบ้านในการลุประตอบในวิลาบอกคลุนโดยเชียบริให้สมบัติประทายท่าสอบไงนี่คือการล้างโดยซาแต่สเตอร์เพียบมีนดังสอมรุ้มสเตอร์เพียบออกภาษาคือมีนกลุ่มโรงบริจิตรันกระพงแต่ริดอกดาสกุสกีประตอบเทียนในขนมริทนีพนมปิงบรรทาแต่บริโอกเดวิลาที่คือรูมแต่งบริเซมก็มีการโชว์รูมอภิวัตสถาปนาชีพชีพประตอบของได้โครงการช่วยจุ่มรุ่งตลอดเลือกมุกมอดเลือกกับผู้เศรษฐกิจชีพของได้ชีพประตอบบัตรอกุลตุสิชนสมบัติสมบัติประจบแต่ตรงนี้คือประตอบแต่ขนมไข่บัตรบอกกันเอาไว้คือยี่ปีปัญหาเครื่องยืนบัตรมาสลมันคือกองกำลังกองรีวัฒน์สกพนมปรึกโลคอดคลุนจุนสองสายปีเนี่ยขนมการในชุนโดเครื่องยืนโดยซาแต่จุนสองสายชั่วโมงอาวุธที่อยู่มาเพย์ไปชนะบุกรบมันประกอบในที่ดุมเนยขนมภูมิโต้คมปิจดาสกพนมปรึกนังชั่วโมงในจันนี่อายุมาเพย์ปรามชนะบุกรบทวีสไตร์จมการในภูมิโอคุมปิจดาสกพนมปรึกได้คือในโครงข่ายบัตรดบงหายบัตรตามการบัตรไทยบัตรไทยพิโลกวรสนัยไตรปุถระลูกชีมีปิจการกองรีวัฒน์สกพนมปรึกลูกบานไทยท่าขนมเปียได้กำลังโจลบาดดำใบกาเปียภูมิคุมเป็นสมัติพิบจนสงสัยปีนี้ขังเลือสดใจชี้มุกสัญญาจ่าบาดทลอบตามด้านระบบสมัติกิก็ลองมาให้บานโคตรคล้วนปุกีแต่มาดอปุกีมาดอรุ่ยมาให้ได้ดำใบสะซัวแต่ก็ลองนี่คือสะซัวจะทำไมบรองตีดแต่ขนมนั่นคือสมัติกิจโรคคืนปีบอดสการพิบใจใจเจษฎาอย่างสกัมขนมมูลทานบาดหายลูกวิเดสในไตรบันทลายทางกลายเป็นโคตรคล้วนเหมือนปฐตังทำยินประเภทเมตอมฟิตามินหายยามานั่นคือโปรเลืองตุ้มจำนวนใส่สิบครบมาใส่เครื่องปอซอทลามาตะเกาะมือกระจอบตุ้ยขนมหาไปเขาขังมุกภายในขังสดามระบบครัวนู่หายปัจจุบันจุนสองใส่ตั้งปีขังเลือตระบานโนโกบาปัจจุนถึงการสนองการโนโกบาขายประตอเทียดประตอปีจับบานจุนสองใส่แต่งนู่ในขนมมูลทานสกพนมปรึกบรรคุณอัญญาประตอเรื่องประตอเทียดในขนมขายกดดาลยี่ปีใช้บุกโกเพลิงกูเพียบเอาดอกบอมอมเชื่อบรอดในปีได้บอมอมเชื่อบรอดลูกทัดในขนมกับเปอร์พุ่มกับเปอร์เล็กกับเปอร์หาเล็กขนมสงกัดเปรย์อยู่ไซกองตะขมายบาดลูกบานเพยซ้อนซ้อนโดยซาแต่บุกโกเพลิงมุ้ยบานชลองจะร้อนใบจังจีบกาเพลิงใช่บรรทบคือในขนมตีประชุมชนวอดกับเปอร์5ตมองบานในของตีประชุมชนตมองหายลูกบานสะใส่บานในดังทานดำบงร้อยคือผู้กอดบานเคยมีใบกาเพลิงในเรือบองโคได้มีสายเพลิงเอ็กซ์กาขังเลือรุ่ยกับบานชับใช้เชียนดัดเพลิงล้างตัวผู้กอดนั่งกับบานรุดยกบำปุ้งปลุกตะกี้เพย์มาบ่มรองโจตึกบังปลุกได้แต่ได้เพลิงนึกคลังปีคลังคลัดได้ก็โดยคลัดเชาะก็ดังตุรุสับดังเตอร์สมาร์ทเกจหากแต่กลายมก็เคยรถยนต์ปลุกตะกี้เพย์ระบบสนองการทานก็บาร์ไข่จำนวนปีเครื่องหมดดาวแต่โดยซาแต่บรรทอนบัดจร้อนก็อดเห็นโดยขึ้นเหยียบบานตรมโชว์มือได้ลูกเนี่ยบานตรมโชว์มือได้ให้เรียนนู้ก็กองก็บาร์ก็ลูกบานพิเยี่ยมเตะตัวเตะคางอากิสนีคางดีเซนู้ดับใบสมบัดเพลิงหายโรโฮจุดมามองกร้อยตื้อมาดอลเคยมาเตะอากิสนีการพิชิตมาดอลรุ่ยก็ยกมาปุงปลุกตะกี้เพย์ระบบพิชิตปลอดได้โชว์มือบานปลุกตะกี้เพย์อ้อมมวยมาปุงทมตื้อเพลิงรถแต่เว้นคืออาจกรุบกรองสถานการณ์บานล้างด้วยจิตธรรมดาปัจจัยต่อปีเพลิงรถเตอร์รถยนต์รถตะกี้เพย์ตั้งปีเครื่องก็บานบางตลอดแต่เว้นดาวเหมือนบานบังตึกอ้อมมวยดำเนาะไล่ดาวก็บานมันบังออกตึกมวยดำเนาะที่หายรัตพอกใส่เพลิงในเรือบางโคนุกเตอร์ใช้ขมิ้นซอลเลยหายจมูกหนึ่งปัญหาดีได้ไปเชื่อปลอดบานริกุลจอมจอมแต่เลืออากีพีคางเดเซธาคูนะเติมดอลเลื่อนให้โดยนี้เป็นจังแตะตรงตื้อจุดมามองเติมดอลหายเปอร์เซ็นต์บาใช้แตะไว้บัดมามองที่กะละมองก็ออกได้ให้เอเดเซก็บัดเมาได้คือวิเช็คได้จะหายแต่สนางล้อทำแต่ประโคเพลิงได้อาจใช้ถักสายได้อาจเอเดเซอาจดับบ้านจังที่จะเรื่องมุ้ยสนาส้มแต่ดอลคางมันเตยจำเนียงลูกมีการรุดเรียบประทายพร้อมเบอร์เซนจะมีปัญหาการล้างใน
មូលដ្ឋានបងប្អូនប្រជាពលរដ្ឋសូមសហការផងដោយសារតែបងប្អូនប្រជាពលរដ្ឋលោកនៅឆ្ងាយអញ្ចឹងទេមានការជួយម្ដាយមួយជើងនេះគឺជាការល្អប្រសើរបាទអរគុណទូរទស្សនិកជនសូមអនុញ្ញាតបន្តជម្រាបរឿងមួយបន្ថែមទៀតនៅក្នុងភូមិទូរកាបាទសង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យបងប្អូនប្រជាពលរដ្ឋប្រមាណជាង20គ្រួសារលោកស្នើសុំទៅដល់អាជ្ញាធរមូលដ្ឋានជាច្រើនលើកច្រើនសារមកហើយដែរគឺពាក់ព័ន្ធទៅនឹងការទឹកលិចផ្ទះលំនៅឋានរបស់ពួកគាត់នៅក្នុងមូលដ្ឋានធ្វើឲ្យពួកគាត់នឹងពិបាកក្នុងការធ្វើដំណើរកូនចៅរៀនសូត្រកូនចៅនឹងឈឺជាបន្តបន្ទាប់មិនថាតែកូនចៅទេសត្វពាហនៈក៏មានការឈឺជាបន្តបន្ទាប់ដែរហើយអញ្ចឹងទេស្នើសុំទៅដល់លោកអាជ្ញាធរមូលដ្ឋានជាចៅសង្កាត់អភិបាលខណ្ឌមានជ័យលោកជួយពិនិត្យមើលក្នុងទឹកលូស្ទះបាទលិចផ្ទះបងប្អូនប្រជាពលរដ្ឋហ្នឹងរហូត6ខែទៅហើយអញ្ចឹងទេទស្សនវិជ្ជាជាក់ស្ដែងនេះដោយលោកអ្នកឃើញស្រាប់ហើយគឺត្រឹមក្បាលជង្គង់ត្មងគឺសុទ្ធតែទឹកលូទឹកស្អុយត្មងបាទគឺស្ទះនៅចំណុចនៅផ្ទះបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិទូរកាហ្នឹងគឺរយៈពេល6ខែហើយមិនទាន់មានអាជ្ញាធរលោកចុះទៅពិនិត្យមើលឬក៏ដោះស្រាយទេហើយអញ្ចឹងទេបងប្អូនប្រជាពលរដ្ឋលោកស្នើសុំធ្វើម៉េចគឺឲ្យមានការអន្តរាគមន៍ផងពីព្រោះថាការរស់នៅរបស់ពួកគាត់ហ្នឹងគឺមានភាពលំបាកលំបិនណាស់ហើយណាមួយទៀតប្តីស្រីនឹងឈឺទៅមានបញ្ហាធ្ងន់ធ្ងរផងហើយគួបផ្សំជាមួយនឹងទឹកលិចរហូតដល់6ខែនេះទៀតដោយសារតែក្រុមហ៊ុនមួយលោកចាក់ដីទប់ឬក៏ចាក់ដីលុបលើលូចាស់ដែលជាលូធំហ្នឹងគឺពិបាកក្នុងការហូរចុះក្រោមនេះរូបភាពឃើញផ្ទះអ៊ំស្រីមួយគាត់នៅក្នុងភូមិខាងលើអរគុណហើយសូមស្ដាប់នៅការលើកឡើងបន្ថែមរបស់បងប្អូនប្រជាពលរដ្ឋដែលលោកស្នើសុំទៅដល់អាជ្ញាធរមូលដ្ឋានបាទក្រៅនេះគេទិញដីគេចាក់ដីលិចលូផ្ទះលិចអីមិនចាហើយផ្ទះលិចអស់ហើយតាមលូអីអត់មានកន្លែងហូរទៅក្រោយទេរយៈពេល6ខែជាងហើយធ្លាប់ទៅដោះស្រាយអាជ្ញាធរអត់ចាទៅសន្យារហូតមិនមែនថាគេមិនដោះគេថាគេសន្យាមួយយើងទៅជាសន្យាចោលចាសូមអភិបាលខណ្ឌជួយខ្ញុំឲ្យបានក្រុងជួយខ្ញុំឲ្យបានគេបើកអីសង្កាត់នេះទាំងអស់នោះជួយខ្ញុំឲ្យមើលខ្ញុំផងលេខផ្ទះលេខសម្បែងលេខសម្បែងលេខអស់ហើយឥឡូវប្រជាជនក្រុមទី27 26ហ្នឹងវាលេខសរុបទៅវាជាង20គ្រួសារខ្ញុំនៅរយៈពេលជាង30ឆ្នាំហើយតាំងពីចេញពីអាពតនោះមិនដែលលិចលង់ទេដីខ្ញុំដើររហូតដល់ក្រោយនោះដល់ទៅមករយៈហ្នឹងគេដាក់ដីហ្នឹងធ្វើឲ្យលិចលង់ផ្ទះខ្ញុំឥឡូវខ្ញុំសូមសំណូមពរមកនេះទៀតសូមឲ្យក្រុមហ៊ុនហ្នឹងហើយនឹងភូមិឃុំជួយដោះស្រាយរឿងប្រព័ន្ធលូរហូតដល់ក្រោយព្រោះអីវាលិចទេលិចលូវាមានព្រោះអីលូរត់ហ្នឹងខ្ញុំទុក3ម៉ែត្រសម្រាប់គេថាគេចំបែកឲ្យគេបែកប្រព័ន្ធលូឡើងវិញមកគេបិទប្រព័ន្ធលូនិយាយចំទេគេបិទប្រព័ន្ធលូសូមសំណូមពរឲ្យបើកប្រព័ន្ធលូវិញបាទបងប្អូនប្រជាពលរដ្ឋលោកគ្រាន់តែស្នើសុំទីមួយគឺសូមឲ្យអាជ្ញាធរចុះមកត្រួតពិនិត្យជាក់ស្ដែងនៅកន្លែងដែលទឹកកំពុងស្ទះហើយនឹងជន់លិចផ្ទះបងប្អូនប្រជាពលរដ្ឋរយៈពេល6ខែហើយដោយរូបភាពលោកអ្នកបានឃើញស្រាប់ហើយគឺក្នុងការប្រកបរបររកស៊ីក៏មិនសូវជាមានអតិថិជនឬក៏អ្នកដែលនៅពីទីជិតទីឆ្ងាយមករស់នៅណែបើសិនជានៅផ្ទះជួលវិញគឺបងប្អូនគាត់រើចេញបដាបដាឲ្យហើយអញ្ចឹងទេការផ្គត់ផ្គង់គ្រួសាររបស់គាត់ក៏កំពុងតែប្រឈមនឹងការបាត់បង់ប្រាក់ចំណូលបន្តិចម្ដងដោយសារតែការចាក់ដីលុបរបស់ក្រុមហ៊ុនមួយអញ្ចឹងហើយលោកស្នើសុំធ្វើម៉េចគឺឲ្យមានវិធានការជួយដោះស្រាយផងព្រោះថាលិចឃើញសល់ទេគឺលិចអស់ហើយត្រឹមក្បាលជង្គង់ហើយការដើរការហើរជាបន្តនោះក៏មានកម្រិតដែរដោយសារទីមួយគឺវាលិចហើយអត់មានអ្នកជួលផ្ទះឬក៏អ្នកដែលមានផ្ទះខ្លួនឯងស្រាប់ហ្នឹងលិចអស់លិចឥឡូវទៅជួលគេនៅលើទៀតអញ្ចឹងទេគឺស្នើសុំធ្វើម៉េចគឺឲ្យជួយសម្រួលផងក្នុងការរៀបចំជាប្រព័ន្ធលូឲ្យសារជាថ្មីសម្រាប់ក្រុមហ៊ុនខាងលើសូមសម្រួលដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋលោកបានរស់នៅប្រកបដោយភាពសុខដុមរមនាក៏ដូចជាមានផាសុកភាពផងបាទអរគុណទូរទស្សនិកជនខ្ញុំបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍តាមបណ្ដាខេត្តមួយចំនួនទៀតបាទ